យកហើយឡូទ um ាំងអស់នេះដែលសតើតមានគ្នាយើងគាត់ inbox មកខ្ញុំច្រើនមែនតតែតជាមួយនឹង Ro Survivor អញ្ចឹងនេះគឺយកមកនិយាយពីពួកអមមានតតែតជាមួយ Ro Survivor អឺយើងមកមើលទាំងអស់គ្នាថ្ងៃនេះគឺយើងសម្រាយអាយអស់ហ្មងអាយអស់ចងល់សាតតែគ្នាយើងគឺគាត់តែងតមកសួរខ្ញុំរហូតខ្ញុំតែងតែ update ឲ្យអ្នកទាំងអស់គ្នាខ្ញុំភ័យ So let's go អរគុណគឺជា Facebook Page 1ដែលកំពុងតែផ្ទុះដែលតាក់ទងជាមួយនឹងការរីមិចទៅលើ Game Ro Survivor ឡាមកវិញហើយខ្ញុំចាំបញ្ជាក់ជាមួយអ្នកអននេះច្បាស់តែម្ដងគឺអឺនេះមិនមែនជា Ro Survivor របស់ NetEase នេះគឺជា Ro Survivor ដែលហៅថាគាត់ជា Fan ឬមកក៏ជាគោរព Community Developer Map មួយដែលមិនមែនជា NetEase គាត់អឺបានធ្វើការផុស គាត់ក្នុងធ្វើ game នេះឡើងវិញជាលក្ខណៈ private server ជាមូលហេតុដែលស្ពឺនេះខ្លះគាត់ចូលច្រឡំថាវាគឺជា Ro Survivor ដែលចេញមកពី Net ES ហើយយើងអត់តอมអាចឃើញ reserve ថាគាត់ធ្វើមកចេញមិនឯនេះគាត់ជារូបភាពដែល 3D គាត់ក្រុងនៅក្នុងការគូទេហើយខ្ញុំមកនាំមកមើលពីពព័រមាន Ro Survivor អញ្ចឹងគាត់ត្រូវបានដឹងហើយថា Net ES គាត់បានធ្វើការ announce ជាផ្លូវការហើយគឺ game នេះគឺបានបញ្ចប់អាយុជីវិតបាត់ទៅហើយគេបានទៅទាំងអាឡ័យចាំរង តែมันមានពាក្យថាលាសំបីមួយម៉ាត់សក់សក់គឺបត់យមិនចោលឡំដងយកលុយញ៉ាំហើយទៅបាត់អញ្ចឹងយអាចសាំបាច់រំលឹករੂងនោះទៅទេហើយនេះគឺជាការខំបាច់ត្រឡប់មកវិញគឺពី Community 1ដែលមានការអាប់ដេតដែលគាត់នឹងធ្វើហ្គេមនេះត្រឡប់មកវិញទៅគាត់នឹងរីមិចឡើងមកវិញតែម្ដងបាទអញ្ចឹងយមកមើលពីសំណួរវត្តហើយគាត់ធានាអញ្ចឹងនេះគឺជាការបង្កើតទៅលើ Account គឺមាន Moderator អឺសុន while keeping everyone to get เอ่อចឹងដើម្បីឲ្យអ្នកនរខ្ញុំមួយគ្នាហ្នឹងគឺគេនឹងឲ្យដឹងថាអ្នកលេងរៀងខ្លួននឹងអាចធ្វើការ community <coughs> community <coughs> chat អឺបានជាភាកអឺធ្វើការឆ្លងឆ្លើយគ្នាបានចឹងណាហើយ identify ស្គាល់គ្នាចឹងទៅហើយគេ suspend hacker អ្នក hack game ឯអីវាក អើគេនឹងធ្វើការយាយដើម្បីមាន thing អីកាត់ឡើងអញ្ចឹងបើសិនជាគេបแบนអ្នកលេងនឹងចេញពី Discord server អឺគឺដោយសារតែ disrespectful staff ឬមួយក៏ធ្វើអីមួយគឺអ្នកនរនឹងចេញពី role owner បាននេះបាននេះថា game นี้ពេលអ្នកបកកាតនរប្រើ Discord ចាំបើគេបแบนនរចេញពី Discord អឺមិនថាអ្នកនរនេះទៅឆ្លើយ ប <laughs> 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 <balls> ានបាច់ទៅឆ្លួយក្នុងហ្គេមឬមកបាច់ទៅធ្វើក្នុងហ្គេមទីគឺអ្នកទាំងអស់គ្នានឹងអឺណាស់ទៅឆ្លួយជាមួយនឹង developer គេក្នុង Discord របស់គេបែរអ្នកទាំងអស់គ្នាចាញ់ពីនៅក្នុងហ្គេមនោះដែលគេបានធ្វើឲ្យឡើង apply server ហើយខ្ញុំចង់បញ្ជាក់ថានេះមិនមែនជាការធ្វើទៅលើហ្គេមវា slot ច្បាប់ទេណាខ្ញុំច្រឡំព្រោះអឺខ្ញុំក្រុមប្រាប់មកប្រយ័ត្នឲ្យហើយព្រោះហ្គេមនេះអាចនឹងប្រឈមមុខពេលតែធ្វើអបមិនប៉ះសិនឲ្យគាត់ធ្វើឲ្យជោគជ័យដែរក៏អាចប្រឈមមុខនឹងការបិទពីនិតអីដែរនិតនេះនឹងធ្វើការ អូអ្នកឯងមិនតូចទេណាហើយយើងយកហ្គេមគេរីមេតឡើងវិញព្រោះមិនមែនជាសពមិនមែនជារឿងតែសពច្បាប់ទេវាគ្រាន់តែជា fan community ដែលរីមេតហ្គេមនោះឡើងមកវិញទេអ្នកនរគ្នាអញ្ចឹងបើអ្នកអស់ចង់បើសិនជាហ្គេមនេះគេដាក់អត់តែដាក់អីសੌយយ៉ែប្រយ័តប្រយែងអញ្ចឹងដើម្បីចោះឈ្មោះគឺត្រូវការលេខទូរស័ព្ទទៀតនេះហើយគេនឹងធ្វើការ store ប៉ុន្តែគេ encrypt ដែលអត់មានណាគេអាច accept ដើម្បីមើលព័ត៌មាន management ទៅលើ account របស់ពួកហ្នឹងបានហើយគ្រាន់តែបើសិនជាគេ ban leak user ហ្នឹងគឺ ban រហូតបើនៅលេខ user ហ្នឹងក៏អាចលេញញ៉ែ mong ទៀតបាទនេះអ្វីតែគេនិយាយ permission របស់គេហើយតាតอมមួយពីការ account គឺគេបានពិ क्षात sai ញ៉ោត្រូវតែនៅក្នុង server ហ្នឹងដើម្បីធ្វើការបង្កើត account អឺពព័មានផ្សេងនឹង update នៅក្នុង discord របស់គេហ្នឹងហើយបើសិនញ៉ោត្រូវបាន ban ចេញពី server អ្នកនរនឹងមិនអាចលេញបានទៀតទេ be smart only people who truly want to be part of the community will be able to gain a safe play or អាចថា តើតែយើងនឹងជាអ្នកដែលជឿជាក់លើពួកគេហ្នឹងដែលជាអ្នកធ្វើអាហ្គេមហ្នឹងមកវិញបានយើងអាចចូលទៅលេងហ្គេមហ្នឹងបានអឺ community បើសិនជាមានអ្នកទាំងអស់គ្នាជួយបៀទៅលើ community ហ្នឹងអឺបានន័យថាគេព្យាយាមធ្វើអាហ្នឹងដើម្បីកំបីកម្លិចអ្នកដែលលេងរੂផងអស់នៅក្នុងក្រុមនេះមកឲ្យចូលខ្លိုင်းហ្នឹងហើយអឺ keep community strong and together អញ្ចឹងទៅនិយាយទៅគេអាចចូលចិត្ត toxic ទេ yeah អ្វីដែលគេរំផឹងគាត់ចង់ឲ្យនៅអនលេខបានសบายលេខអីចឹងណាអឺ that we will be no exception no account we be create outside of discord yeah, the discord server យ uh, េដែរមានតែ discord server ហ្នឹងអាចបង្កើតបានអឺនៅក្នុងអនាគតគេនឹងប្រែតាមពី step 2អឺគេនឹងចាប់ដ াউন ធ្វើការបើករីជីស្ទ័រជាមួយនឹង account ទាំងអស់អឺអានេះគេប្រែតាមពី process របស់គេនឃើញមានធ្វើឡានមានធ្វើ 3D ជាអីអានេះធ្វើ map ធ្វើឲ្យឡើងមកវិញយ៉ា បាទនេះឃើញចាំនេះមានគេមកនេះមួយនេះគឺជា moderator ចាស់របស់ rule គាត់ចូលមក comment យេគាត់សួរថាស្ពតច្បាប់អត់អញ្ចឹងមកនេះបើតាមខ្ញុំមើលទៅអ្នកនរនេះវាមិនមែនជា official ញុកទេវាគឺជា community មួយដែលគាត់ធ្វើ server នឹងឡើងហើយយើងអត់ត້ອງដល់ចេញរឿងឡើងទេបើអ្នកចង់តាមបានអាចតាមបានគាត់បានទៅគាត់មាន discount មានអីបស់គាត់ជាន់ទៅខ្ញុំគាត់ប្រាប់អ្នកនរថាអឺនេះមិនមែនជាការបកកើត game by สอบច្បាប់ទេណាខុសធ្ងន់ណា ហើយ net es core man ជាក្រុមមុនទៅតូចដែរអាចនឹងមានបញ្ហាបើសិនជាគេមានលេខរੂងរៀងឡើងអាចនឹងត្រូវបានបិទគ្រប់ពេលវាអញ្ចឹងខ្ញុំបដានមែនអងនេいいះហើយបើសិនជាពេលដែលចោះឈ្មោះគេគេគាត់បើកមកមានព័ត៌មានអីសំខាន់សំខាន់ខ្ញុំចេះតែបំពេញម្លេះផ្ដាស់អត់ចង់លេងដាក់ fake new fake power មាននេះទៅចូលទៅលេងទៅតេសទៅហើយមួយទៀតខ្ញុំ top up អីប្រដាប់ផ្ដាស់ខ្ញុំប្រាប់ហើយខ្ញុំគាត់ណែនាំទេព្រោះក្រុម net es ប្រព័ន្ធណានហ្នឹងយើងនៅទៅបោវយើងបាន ហើយតួមមខមយូណេធី private ចេះហើយមិនជិះការបង្កើតទៅលើ game បិសពដាប់ចេះទៀតប្រយ័តប្រយែងបាទព្រោះគាត់មិនមែនបង្កើត game ថ្មីឲ្យខ្លួនគាត់ទេព្រោះនេះគឺជាការយកអឺគេហៅថាអឺរបស់របស់គេយកមកបង្កើតរបស់ខ្លួនឯងជាខមយូណេធីវាអត់ធម្មទៅគេតែយើងមិនដឹងថាគេមានការអាភិសាសន៍នេះយ៉ាងម៉េចបើមានឲ្យ update ដល់តែតានបានគាត់ឲ្យខ្លួនឯងព្រោះនេះយើងគាត់ចង់ update ញោមប្រភេទហ្នឹងអត់មានឲ្យច្បាស់ទេអឺ ដែលនោះខ្ញុំមកទាន់និយាយដល់ដែរដែរស្ងអឺនេះមិនមែនជា official Ro Survivor ដែលបាន announce ថានឹងបង្កើតមកវិញទេនេះគឺជាការបង្កើត Ro Survivor ដែលគេ remix មកវិញជា community មួយ private របស់មនុស្សមួយក្រុមដែលបំណងដល់អ្នកទាំងអស់គ្នាហើយមិនមែនជាពួកមានជាផ្លូវការទេហើយយ៉ាងណាខ្ញុំត្រូវទៅនិយាយຫາ Ro Survivor គឺត្រូវបាន shutdown ហើយគេ announce shutdown គឺ shutdown ហើយហើយ the, the SQ ជាក្រុមហ៊ុនមួយដែលតាំងពីដើមមកគឺគាត់តែងតែមូអនធ្វើមុខរហូតគាត់ដែរទទួលមកក្រោយវិញអញ្ចឹងរបស់ណាស់ដែលគាត់បាត់បងឆាណែលគាត់ចំណុចឡើងបានគាត់ឈប់បន្តទៀតឯងដាច់អសតើប៉ុណ្ណឹងពោះក្រុមហ៊ុន Net S អាចនិយាយបានហាតាំងពីដើមមកគឺគាត់ប្រមូលលុយច្រើនគាត់កាត់ពីឆាណែលច្រើនជាងចាទៅលើចំមៃយ៉ាជាប់មានស្រីខ្វល់ទេហើយរូលនេះមើលអស់ចង់ចូលវិញអាចទៅតាមបានផេកគាត់ហើយឲ្យញោមមិនដាក់ឲ្យមិនមានតែប៉ុណ្ណឹងដាច់អសយ៉ា ចឹងនៅត -like ែបច្ចេកម្ដងហ្នឹងទៀតគឺជា community private server នោះស្វាយបងខ្ញុំនិយាយថាអ្នកខ្លះគាត់និយាយថាអឺ Rogue Survivor តลอดមកវិញឯងចាំបងខ្ញុំនិយាយថានេះគឺជាប៉ុមមានពលតែបំភោបំភោអ្នកទាំងអស់គ្នាអ្នកខ្លះគាត់យល់ច្រឡំថាវាជា official របស់ Rogue Survivor តាមពិតវាមិនមែនជា official ទេវាគឺជាការគេហៅថាគឺជាការលួចទៅលើបង្កើត server ផ្ទាល់ខ្លួន private server ហើយនៅក្នុងការចូលលេងគឺយើងងាយនឹងហានិភ័យខ្ពស់មែនតើ ក្រុមធម្មធម្មណាស់តោះតោះអាចຕົកចត់បានតោះយើងទៅຕົកចត់អីមនុស្សមួយក្រុមទាំងអស់គ្នាអឺតាមពិតគាត់គាត់ទេហោបើលីមកកាត់ហ្គេមហ្នឹងអိုင်းវាភាសាជាងយើងទៅយកបោះគេមិនមកដល់យើងអត់មានច្បាប់ជាងវាគ្រោះថ្នាក់មែនទេពីព្រោះអាចនឹងមានបញ្ហាច្រើនកាត់ឡើងនៅពេលដែលហ្គេមហ្នឹងលេចចេញរូបរឿងដល់តែឥឡូវយើងអត់តាន់ឃើញវាព្រោះសាសាតែគាត់ទៅមក start processing ហើយ announce សំណទាំងអស់គ្នាហើយមានការគាំទ្រច្រើនមែនទេគាត់មានខ្ញុំប្រហែលថាអត់មែនប៉ុណ្ណឹងបំណងរបស់ខ្ញុំគាត់ចង់ល្អទេចង់ឲ្យអ្នក បាទខ្ញុំចេះទេខ្ញុំបានណែនាំដល់អ្នកទាំងអស់នេះចុះខ្ញុំប្រាប់មុនឲ្យហើយគឺចង់លេងក៏លេងទៅបន្តែចូលលេងគឺប្រយ័ត្នប្រយែងពួកខ្ញុំបានប្រាប់ពីមុននោះអស់ហើយវននេះហើយអស់ហើយចាចូលមានបញ្ហាយទោសដល់ខ្លួនហើយអសអីបាយបាត់